បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាមិនរួចខ្លួនទេលោកឧត្តមសេនីយ៍ទូហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យបញ្ជាឲ្យធ្វើការស្រាវជ្រាវរកបរិសម្នាក់នេះដែលបានធ្វើបាបលើក្មេងស្រី2នាក់ដោយសារតែបាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទខេត្តឧត្តរមានជ័យក្រោយពីទទួលបានព័ត៌មានពីករណីហ ংস ាលើក្មេងស្រីចំនួន2នាក់ភ្លាមៗនៅរិសៀលថ្ងៃទី14ខែកុម្ភៈឆ្នាំ2021នេះលោកឧត្តមសេនីយ៍ទូហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យបានបញ្ជាកងកម្លាំងអធិការនគរបាលក្រុងសំរោងសហការជាមួយកងកម្លាំងប៉ុស្តិ៍រដ្ឋបាលអូស្មាច់ធ្វើការស្រាវជ្រាវករណីធ្វើបាបដោយចេតនាលើអនេកជនដែលបានកើតឡើងនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2020នៅវេលាម៉ោង 18:00 នាទីនៅចំណុចផ្លូវលេខ4ភូមិគិរីមង្គលសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យជនសង្ស័យបានធ្វើសកម្មភាពយករំពាត់មកវាយលើជនរងគ្រោះឈ្មោះផាត់លីសាប់ភេទស្រីអាយុ12ឆ្នាំមានទីលំនៅភូមិកាត់ហេតនិងឈ្មោះផាត់ស្រីងឹកភេទស្រីអាយុ10ឆ្នាំមានទីលំនៅភូមិកាត់ហេតទាំងពីរនាក់ជាក្មេងកំព្រាដោយឪពុកម្ដាយជាប់ពន្ធនាគារបណ្ដាលឲ្យមានស្នាមរបួសនៅលើខ្នងជាច្រើនកន្លែងលោកឧត្តមសេនីយ៍ទូហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យបានបញ្ជាក់ទៀតថាមូលហេតុខឹងក្មេងស្រីទាំងពីរនាក់ធ្វើឲ្យសัตว์សារិកាកែងាប់ចំនួន2ក្បាលព្រោះក្មេងស្រីទាំង2នាក់នោះភ្លេចដាក់ទឹកនិងចំណីឲ្យសัตว์សារិកាកែវផឹកស៊ីបច្ចុប្បន្នកងកម្លាំងជំនាញកំពុងតែធ្វើការស្រាវជ្រាវរកជនសង្ស័យនិងសាងសំណងរឿងទៅតាមនីតិវិធីច្បាប់បាយឥឡូវនេះបាទប្រុសម្នាក់ដែលប្រើហង្សាទៅលើបាកុមារបារី2នាក់បាទអបាលោកឧត្តមសេនីយ៍បាទហាងឈ្មោះថាហួតសុធីកំពុងតែស្វែងរកបាទជនដៃដល់ហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា